សូមអញ្ជើញប្រជាពលរដ្ឋនិងនិស្សិតទៅស្រាវជ្រាវនៅក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មដើម្បីឲ្យដឹងថាអ្វីខ្លះទៅជាកិច្ចព្រមព្រៀងនៅទីនេះគ្មានកិច្ចព្រមព្រៀងណាដែលតាក់ទិនជាមួយនឹងការបញ្ចូលដែនដីជាមួយគ្នានោះទេអត់វាទេក្រៅតែពីបញ្ហាសេដ្ឋកិច្ចសង្គមសន្តិសុខការពិជិតដែលភាគីនីមួយនីមួយត្រូវគ្រប់គ្រងដែនដីរបស់ខ្លួននិងការអភិវឌ្ឍក្នុងដែនដីរបស់ខ្លួនដោយមានការរួមចំណែកតបជាប់ជាមួយគ្នាបំពេញឲ្យគ្នាទៅវិញទៅមកបំពេញឲ្យគ្នាទៅវិញទៅមកមិនមែនតែកម្ពុជាទទួលផលប្រយោជន៍ទេវៀតណាមក៏ទទួលផលប្រយោជន៍ពីសហប្រតិបត្តិការវៀតណាមគឺជាប្រទេសដែលមានផលប្រយោជន៍ដែលមានបច្ចេកទេសកែច្នៃកសិផលក្នុងពេលដែលកម្ពុជានឹងឡើងមានវត្ថុធាតុដើមដែលអាចបញ្ជូនទៅធ្វើការកែច្នៃដូចជាឥឡូវក្របស្វាយចិត្តនេះកម្ពុជាមិនតាន់មានលទ្ធភាពប្រើអស់នៅលទ្ធភាពដើម្បីធ្វើការកែច្នៃទេកៅស៊ូក៏ដូចគ្នាប៉ុន្តែលទ្ធភាពរបស់វៀតណាមមានអញ្ចឹងកម្ពុជាមានវត្ថុធាតុដើមវៀតណាមវាការកែច្នៃហើយផលិតផលកម្ពុជាក៏លក់ទៅវៀតណាមផលិតផលវៀតណាមក៏លក់មកកម្ពុជាក្នុងស្ថានភាពដែលយើងមានភាពអនុគ្រោះមួយចំនួនសម្រាប់ការកែលម្អការកែលម្អឡាវក៏ទទួលបាននៅផលប្រយោជន៍យើងទទួលផលប្រយោជន៍ពីឡាវតាមរយៈឡាវគប់គប់ខ្លួនឲ្យកម្ពុជាដែលទំហំពាណិជ្ជកម្មរវាងឡាវនិងកម្ពុជាកាន់តែធំទៅធំទៅកម្ពុជានាំចូលពីឡាវក្នុងចំនួនដ៏ច្រើនជាងហើយកម្ពុជានាំទៅឡាវតិចជាងដោយសារយើងទិញអគ្គិសនីពីឡាវពីមួយឆ្នាំទៅមួយឆ្នាំកាន់តែធំបើយោងតាមកិច្ចព្រមព្រៀងបើកុំមានឧបសគ្គឡាវនឹងត្រូវលក់អគ្គិសនីឲ្យកម្ពុជារហូតទៅដល់ជិត4000មេហ្គាវ៉ាត់ឯនោះយ៉ាងនេះជាផលប្រយោជន៍ដែលកម្ពុជាទទួលបានឯឡាវក៏ទទួលបាននៅផលប្រយោជន៍ដែរប្រទេសឡាវគ្មានសមុទ្រការផលិតអំបិលគឺជួបការលំបាកគឺខាងពងឡាវអាចត្រូវគប់គង់អំបិលចេញពីកម្ពុជាឡាវក៏ទទួលផលប្រយោជន៍ដែលកម្ពុជាបានផ្ដល់ឲ្យឡាវតាំងពីទសវត្សរ៍80នៅការប្រើប្រាស់ផ្លូវដឹកជញ្ជូនចេញទៅសមុទ្រតាមរយៈផ្លូវជាតិលេខ7ហើយអាចធ្លាប់ដឹកហើយដឹកមកទម្លាក់នៅកញ្ចេះហើយមកតាមទន្លេមេគង្គតាមទន្លេមេគង្គ
យើងប្រើអីឡានេះជាការពឹងអាស្រ័យគ្នាទៅវិញទៅមកដែលអធិបតេយ្យនៃប្រទេសនីមួយៗសុទ្ធតែមានការបោះបង្គោលយើងមានការបោះបង្គោលនៅតាមព្រំដែនជាមួយនឹងប្រទេសជិតខាងនៅមុំ3មានបង្គោល3ហើយខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលនឹងបន្តការខិតខំដើម្បីកសាងនៅផ្លូវជាតិលេខ 78.5 ពីទីរួមខេត្តរតនគិរីទៅកាន់មុំ3ហើយនៅពេលនោះគឺខ្ញុំប្រកាសណាខ្ញុំគឺសង្ឃឹមថាខ្ញុំប្រកាសថាខ្ញុំនៅរស់ហើយនឹងធ្វើដំណើរទៅកាន់ទីនោះ